សម្រាប់គ្រួសារគឺជារឿងទី1នៅពេលដែលខ្ញុំធំនឹងក្តីខ្ញុំគិតថាគ្រួសារគឺជាចំណែកធំមួយនៅក្នុងជីវិតរបស់យើងសម្រាប់គ្រួសារគឺជារឿងទី1នៅពេលដែលខ្ញុំធំនឹងក្តីខ្ញុំគិតថាគ្រួសារគឺជាចំណែកធំមួយនៅក្នុងជីវិតរបស់យើងហើយគឺអត់មានណាគេល្អក្រៅពីគ្រួសាររបស់យើងឯងនៅពេលដែលខ្ញុំចេញធ្វើការខ្ញុំចេញប្រឡូកខ្ញុំផ្សាយសិល្បៈអីយ៉ាងទៅយើងដឹងថាអូនៅក្រៅគឺមានរឿងច្រើនខ្លាំងមែនតើគឺមានរឿងកាច់កងគឺមានរឿងចេះមានចោះហើយសម្រាប់ខ្ញុំពាក្យគ្រួសារគឺជាពាក្យទី1ដែលខ្ញុំបើកភ្នែកមកងើបពីដេកហើយគិតពីខ្លួនឯងបានន័យថាគ្រួសារគឺជារឿងទី1ដែលខ្ញុំត្រូវគិតចឹងណាហើយគឺអត់មានណាគេល្អជាងគ្រួសាររបស់យើងអត់មានណាគេចង់ឲ្យយើងល្អជាងគ្រួសាររបស់យើងគិតទេបានន័យថាបើយើងចង់ទៅខ្ពស់ទៅអីចឹងមានតែគ្រួសារណាគឺគាត់គ្រប់គ្រងប៉ុន្តែក្នុងកលៈទេសៈមួយដូចខ្ញុំឧទាហរណ៍ការខ្ញុំនៅរៀនមហាវិទ្យាល័យហើយខ្ញុំរៀបនឹងធ្វើ YouTube អញ្ចឹងអញ្ចឹងគ្រូសាស្ត្រគាត់តែនៅឆ្លិចសួរធ្វើអីគេថតអីគេអញ្ចឹងថតអាហ្នឹងបានលុយអត់បាទគាត់ចង់ដឹងពីយើងគាត់ចង់ make sure ថារបស់ដែលយើងធ្វើហ្នឹងគឺរឿងជីជារឿងត្រឹមត្រូវនឹងត្រួតត្រងយើងនៅថ្ងៃអនាគតនឹងជីរឿងល្អសម្រាប់យើងអីអត់អញ្ចឹងណាអញ្ចឹងគំនិតរួមរបស់គាត់មកវិញគឺគាត់ចង់ឲ្យយើងល្អហើយគ្រូសាស្ត្រណាក៏ដូចគ្រូសាស្ត្រណាដែរតែនៅឆ្លិចសួរចង់ដឹងថាយើងធ្វើអីគេអីគេអីគេអញ្ចឹងហើយធ្វើហ្នឹងល្អអត់បានលយអត់អីចឹងតាំងតាហ្នឹងយើងសរុបនៃជារួមមកគាត់ចង់ឲ្យ make sure ថា life របស់យើង is good life